នាំមកជូនដោយអ្នកទឹកប្រាក់មហាសាលសរុប500,000 ដុល្លារជាមួយសុភមង្គលដ៏អស្ចារ្យពីបាលីប្លែកបាទខ្ញុំបាទអានសិដ្ឋាសូមជម្រាបសួរបាទប្រធានបទថ្ងៃនេះកម្មវិធីយើងនឹងជជែករឿងតម្រូវការពិតប្រាកដប្រជាជននៅជនបទហើយតម្រូវការដែលខ្ញុំលើកឡើងនេះគឺសំដៅទៅលើលក្ខខណ្ឌរស់នៅប្រសើរលើដំណើរការនៃការអភិវឌ្ឍសេដ្ឋកិច្ចជនបទហើយបញ្ហានេះរាជរដ្ឋាភិបាលដៃគូអភិវឌ្ឍកំពុងយកចិត្តទុកដាក់ដើម្បីធ្វើយ៉ាងណាលើកស្ទួយជីវភាពរស់នៅឲ្យស្របតាមការចង់បានរបស់ប្រជាជននិងឆ្លើយតបទៅនឹងគោលនយោបាយអភិវឌ្ឍរបស់រាជរដ្ឋាភិបាលបាទដោយសារតែប្រធានបទនេះខ្ញុំបានជជែកច្រើននឹងមន្ត្រីរដ្ឋាភិបាលលើគម្រោងលើកកម្ពស់ជីវភាពប្រជាជនតែថ្ងៃនេះខ្ញុំនឹងជជែកនឹងដៃគូរដ្ឋាភិបាលវិញម្ដងថាតើស្ថាប័នបានជួយលើកកម្ពស់និងគ្រប់គ្រងឆ្លើយតបនឹងការចង់បានរបស់ប្រជាជនរស់នៅជនបទបានកម្រិតណាបាទខ្ញុំសូមណែនាំភ្ញៀវដែលបានចូលរួមនៅក្នុងកិច្ចពិសានេះគឺមានលោកសឿងសរឿនជានាយកប្រតិបត្តិគណៈកម្មការសហប្រតិបត្តិការដើម្បីកម្ពុជាដែលហៅកាត់ថា CCC ទី2គឺលោកថនវ៉ាន់ដុងជានាយកប្រតិបត្តិនៃអង្គការសកម្មភាពព្រះពុទ្ធសាសនាដើម្បីអភិវឌ្ឍសង្គមនិងលោកស្រីសុធាវីជានាយិកាប្រតិបត្តិអង្គការក្រមការងារដើម្បីដោះស្រាយទំនាស់បានមុននឹងជជែកដល់ប្រធានបទនេះខ្ញុំសូមបង្ហាញសាវតាខ្លះៗនៃស្ថានភាពអភិវឌ្ឍជនបទនៅប្រទេសកម្ពុជាប្រជាជន 90% នៃប្រជាពលរដ្ឋក្រីក្ររស់នៅតំបន់ជនបទហើយ 66% នៃប្រជាពលរដ្ឋទាំងនេះពឹងផ្អែកលើមុខរបរកសិកម្មដើម្បីចិញ្ចឹមជីវិតដោយឡែកកំណើនសេដ្ឋកិច្ចកម្ពុជាល្អបានជួយឲ្យប្រជាពលរដ្ឋ4.5 លាននាក់រួចចាកផុតពីភាពក្រីក្រហើយបើគិតត្រឹមឆ្នាំ2015មាន 30% នៃប្រជាជនទូទាំងប្រទេសកម្ពុជាមានទឹកស្អាតប្រើប្រាស់និងជាង 40% ទទួលបានអនាម័យសាធារណៈដែលមានលក្ខណៈល្អប្រសើរជាងមុននិយាយអំពីយុវជនវិញដែលចូលក្នុងទីផ្សារការងារមានប្រមាណជា300,000 នាក់រៀងរាល់ឆ្នាំហើយក្នុងចំណោមយុវជនទាំងនេះអាចបន្តមានចំនួនខ្លះអាចបន្តការសិក្សាទៅថ្នាក់ឧត្តមសិក្សាជាដើមអត្រាភាពក្រីក្រនៅថ្នាក់ឃុំសង្កាត់នីមួយៗវិញនៅទូទាំងប្រទេសកម្ពុជាមានអត្រាចន្លោះពី 25% ទៅ 40% នេះបើយោងតាមរបាយការណ៍របស់ក្រសួងផែនការតួលេខនេះទាមទារឲ្យមានការអភិវឌ្ឍដោយមានការចូលរួមពីគ្រប់ភាគីបន្ថែមទៀតដើម្បីអភិវឌ្ឍសេដ្ឋកិច្ចជនបទហើយបន្ថែមលើនេះមានការអង្គថាការអភិវឌ្ឍមូលដ្ឋានចាំបាច់មានការចូលរួមពីសហគ្រាសខ្នាតតូចនិងមធ្យមដែលបន្ថែមលើគោលនយោបាយអភិវឌ្ឍរបស់រាជរដ្ឋាភិបាលដែលមានស្រាប់ប៉ុន្តែអង្គការសង្គមស៊ីវិលវិញនៅតែជួយបង្កលក្ខណៈងាយស្រួលនិងគ្រប់គ្រងដល់គម្រោងលើកម្ពស់ជីវភាពរស់នៅដល់ប្រជាជននៅជនបទជាលក្ខណៈទ្រឹស្ដីអង្គការសង្គមស៊ីវិលអាចរៀបចំគម្រោងកាត់បន្ថយភាពក្រីក្រក្នុងផែនការអភិវឌ្ឍផ្សេងទៀតរួមទាំងកំណត់បញ្ហាដោះស្រាយនៅថ្នាក់មូលដ្ឋានជាដើមហើយការផ្ដល់ចំណេះដឹងបច្ចេកទេសជំនាញគ្រប់គ្រងដល់កសិផលសំខាន់នៅថ្នាក់សហគមន៍គឺជារឿងសំខាន់បំផុតលើដំណើរការលើកកម្ពស់ជីវភាពប្រជាជននៅជនបទបាទខ្ញុំសូមបញ្ចប់អ្វីដែលខ្ញុំលើកឡើងនេះដោយចាប់ផ្ដើមទៅកិច្ចពិភាក្សាវិញដោយចាប់ផ្ដើមទៅលោកសំណួរទៅលោកសរឿនដំបូងគេខ្ញុំចង់បានការអង្កេតរបស់លោកសរឿនតើលោកសរឿនយល់ឃើញមានការអង្កេតយ៉ាងដូចម្ដេចដែរអំពីរបៀបដែលប្រជាជននៅជនបទរកប្រាក់ចំណូលដើម្បីចិញ្ចឹមជីវិតបាទបាទសូមជម្រាបសួរហើយសូមអរគុណដល់ PNN ដែលបានផ្ដល់ឱកាសដល់ខ្ញុំបានចូលរួមកិច្ចសន្ទនានៅក្នុងថ្ងៃនេះតាមការសង្កេតរបស់អង្គការសង្គមស៊ីវិលដោយសារអង្គការគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជា CCC គឺជាអង្គការសមាជិកភាពដែលយើងមានសមាជិកធ្វើកិច្ចការងារជុំវិញផ្ទៃប្រទេសកម្ពុជាអញ្ចឹងយើងអាចដឹងថាស្ថានភាពនៃប្រជាពលរដ្ឋដែលនៅក្នុងជាពិសេសនៅតាមជនបទបាទលោកស្វែងរកប្រាក់ចំណូលឬក៏ដើម្បីប្រកបអាជីវកម្មចិញ្ចឹមជីវិតនោះគឺមានស្ថានភាពខុសៗគ្នាប្រជាពលរដ្ឋភាគច្រើនគឺគាត់ពឹងអាស្រ័យទៅលើផ្នែកកសិកម្មជាពិសេសគឺតាក់ទងទៅនឹងដំណាំស្រូវហើយនិងដំណាំឧស្សាហកម្មហើយប្រជាពលរដ្ឋផ្សេងទៀតគឺគាត់ប្រកបមុខរបរតូចតាចប៉ុន្តែអ្វីដែលយើងសង្កេតឃើញទោះបីប្រកបរបរកសិកម្មឬក៏អាជីវកម្មធុនតូចឬក៏មធ្យមក្តីគឺអ្វីដែលយើងមើលឃើញគឺឥឡូវប្រជាពលរដ្ឋកំពុងតែ
phân phái từ lơ micro hình ảnh vật thổ đầm bay miền tuần xóm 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 rạp bỏ cò bỏ bò chỉ việc cam bỏ quạt ấy nông ca phân phái thun tiền hình ảnh vật thổ nâng việc ai miền phò bạc bò vật chỉ miền nâng ạ vật chỉ miền vật chia bớt cả quạt miền pan ca nông ca rock si vật chia bớt cả miền pan ca chỉ bao lọc nông ca bỏ cò chỉ việc cam chân tết quạt ai thì niên nơi chỉ việc phiệp bỏ quạt bàn bờ xa làng vận tải vật chia bớt môi chấm nuối nâng ai khai để chia cô nôm nôl đại miền ca prui bờ rầm yang klang kla lo do mien ka bat bong dai thli rư ko tea samvaing ye che dam la dai thveu oy puok kot prachom ning ka chamnak srok ning rohot dol mien ka praprut ampeu mon kwa bai samrab dai che phol pa phol dol sangkum ai tiet phong tu yang na sangkum svoe yeung ban chuay chraen dol pachea porot tu teu neu knong prachinachak kampuchea keu ti muoy yeung bongkaen chamneh dang ampi ka prasrai mok robo robos kot ទី 2 យល់ដឹងអំពីហានិភ័យឬក៏ច្បាប់នានាដែលអាចជួយឲ្យគាត់មានភាពប្រសើរឡើងឧទាហរណ៍យ៉ាងដូចជាមុននឹងគាត់ធ្វើចំណាក់ស្រុកគឺអង្គការសង្គមស៊ីវិលបានពន្យល់អំពីថាធ្វើចំណាក់ស្រុកដែលមានសុវត្ថិភាពចំណាក់ស្រុកដែលអាចប្រកបដោយភាពជោគជ័យហ្នឹងគឺត្រូវការមានលក្ខខណ្ឌតម្រូវអីខ្លះត្រូវស្របច្បាប់អីខ្លះហើយត្រូវរៀបចំរូបខ្លួនចង់បញ្ជាក់ពីរបៀបដែលគាត់រស់នៅហ្នឹងគឺអាចរោគប្រាក់ចំណូលដើម្បីចិញ្ចឹ
ายรู้บานใบไข่หรือก็ปมวยไข่เราจะตู้เต้ไปเชียบรอดยังคือสังตารอมวยไงนำใบจันจำชีวิตมวยไงให้บ่ยังมือทุกใบได้กอดประกอบกสิกรรมคือกอดเธอเสาดำมาระดับให้กอดจำจันจำชีวิตนำใบมวยชีวิตนั่นคือปีบานะมวยชนะปีบานะจังคือรอมาชั้นมาไงนำใบให้มันมีนระบอตัวใบยังเคยท่าเก้าสับผมบุญกันดอกสัญญาประมาณพี่ร้อยได้ไปเชียร์บอลรอดเมียนหมกระบอทื่อปัญไตยังกันทำหมกระบอได้อายดอลสำราบชีวิตได้เมียนดำเพียบชีวิตได้เมียนเพียบไรถนนคือมันตอนเมียนหมกระบอได้ชันเลือดลบดอลไปเชียร์บอลรอดได้ชีวิตใช้ยุบชนหนึ่งแต่มาดองคือกอดกับปงไตสวายนรกหมกระบอได้ซ้อมสอบสำราบนะกดดอกหรือสั่งบอกว่าทำเมียนมองการสังคมสิบวันจูรูมดอกสลายปัญหาหนึ่งบานกำหนดนะไอ้เฟื่องกัดกายปลายปีระเบียบแต่กัดรัวในปีหมดไงรัฐบาลหมดไงนึงบานที่ยังเคยมีมาช่วยบายชันสำหรับองค์การสังคมสิบเวอร์รบเยื่องแต่มันช่วยดาวองค์การดาวประชีพบรอดนั้นยังเคยไอ้กัดเมื่อลำปีท่าตาในขนมสักกุมกัดไอ้จะมีการเวียนยุกในขนมสักกุมกัดดาวไอ้ปุ๊กกัดนั้นมีนรันระเพียบนั้นโดยมันได้ไอ้นั้นคือเรื่องสำคัญที่มุ้ยไอ้กัดยุลำปีทุนเทียนบอกสักกุมนั้นได้ไอ้ยมเวียนยุกอันภาษาไอ้ที่ปียังเคยมีท่าตาสมัติเพียบนั้นไปจัดกับเชียร์หรือก็ชมเนียนไปเชียร์จีบไอ้คลาดไอ้กัดขวากขาดจังงั้นสังคมสิบเวิร์ดบานดอลในจุดนี้วิจัยจีเวบานดอลในการก่อสร้างสมัติเพียบบุกปุกกวาดโดยเชียจุดรุ่งอย่างกวาดสควอลลำปีตีปซาก็ลองมองยังเคยไปเชียร์ประวัติมวยจำนวนในบานผลัดในผลัดตะพอลกสิกรรมดอลดอลล้อภาษาบรรทายนับไปได้กดลุ่ยเชิงคือผลัดตะพอลนั่งเรียนมีน้ำลายเท่าจังยังบานผงเย็นกวาดลำปีสายสังวะผลิตกรรมตีปซานะได้กวาดหรือไอตุลุบ้านผลิตภัณฑ์นะได้เมียนดำเรากาตีปซากระปุ้นใบไอกวาดดำหรือก็ผลิตเต๋อวิไอจะโมพอลโมวิงหรือก็ประจำในมังกรนั้นตั้งแต่นั้นยังเมียนตีปซาที่แรกบ้าเนสไรสตีวีบ้าเนสไรสตีวีขยมจังบานกลางกีดบ่เนสไรได้ตาเอาไว้ตัวเจียปัญหาประชุมจมปุ่มมกได้เตรียมจุดดักหนึ่งเตรียมยกมาดอสไลได้เจียปัญหาได้เรียกเสียดอการรู้จำนวนระบบปิจิจุนในจนหมด